ាសសូមអនុញ្ញាតគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងខណៈពេលនេះផងដែរខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាចាដែលអត្ថបទព័ត៌មានថ្មីនេះគឺមានចំណងជើងថាទៅកើតបានប្រមាណថ្ងៃតែកូននីចយមានមុខមាត់យ៉ាងគួរឲ្យខ្នាញ់ចាសពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីមុននឹងចូលដល់ព័ត៌មានចាសសូមពុកម៉ែបងប្អូនជួយចុច Like Share និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់នាងខ្ញុំផងដែរចាសភ្នំពេញកាលពីពេលថ្មីថ្មីនេះចាសតារាកំប្លែងប្រុសដ៏មានប្រជាប្រិយភាពនាងចយទើបតែទទួលបាននូវសមាជិកថ្មីចាសម្នាក់ដែលរងចាំនិងចង់ឃើញមុខអស់រយៈពេលជាច្រើនខែស្របពេលដែលមានមនុស្សមួយចំនួនបានសើចយំពេលកូនលោកកើតមកមានមុខមាត់កាត់តរោលោកចាត់តែក្រោយពីសម្រាលរួចឃើញថាកូនប្រុសរបស់តារាកំប្លែងរូបនេះមានមុខមាត់យ៉ាងគួរឲ្យស្រឡាញ់ខ្លាំងមិនដូចមុខឪពុកដែលមនុស្សមួយចំនួនបាននិយាយសើចចំអកនោះឡើយយ៉ាងណាមិញមកទល់នឹងពេលនេះកូនប្រុសរបស់ចាលោកកើតបានមិនទាន់មួយសប្តាហ៍ទេក៏ប៉ុន្តែបើក្រឡេកទៅមើលចាំមុខមាត់ប្រែកាន់តែគួរឲ្យស្រឡាញ់ខ្លាំងឡើងធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនរីករាយជំនួសគ្រួសាររបស់លោកគ្រប់គ្នាផងដែរចាទន្ទឹមនឹងនេះដែរតាមរយៈរូបភាពប៉ុន្មានសន្លឹកកូនប្រុសរបស់តារាប្រុសរូបនេះសុទ្ធតែស្អាតស្អាតតាំងតែពីតូចមិនត្រឹមតែប៉ុណ្ណោះទេចាបើសិនជាធំបន្តិចទៀតកូនប្រុសរបស់លោកកាន់តែស្រស់សង្ហាខ្លាំងឡើងចាស់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាយ៉ាងណាមិញចាមកទល់នឹងពេលនេះកូនប្រុសរបស់ចាលោកកើតមិនទាន់បានមួយសប្តាហ៍ទេក៏ប៉ុន្តែបើក្រឡេកទៅមើលចាមុខមាត់ប្រែកាន់តែគួរឲ្យស្រឡាញ់ខ្លាំងឡើងចាធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនរីករាយជំនួសគ្រួសាររបស់លោកគ្រប់គ្នាតែម្ដងចាទន្ទឹមនឹងនេះផងដែរចាតាមរយៈរូបភាពប្រមាណសន្លឹកនេះកូនប្រុសរបស់ចាតារាប្រុសរូបនេះសុទ្ធតែស្អាតស្អាតតាំងតែពីតូចមិនត្រឹមតែប៉ុណ្ណោះទេចាគឺបើសិនជាធំបន្តិចទៀតកូនប្រុសរបស់លោកកាន់តែមានសម្រស់ចាស្រស់សង្ហាខ្លាំងឡើងចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថន័យខ្លឹមសារនៃព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនចាពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនានៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្្នឹងផងដែរចាសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តចាទាំងអស់គ្នាចាសូមអរគុណនិងសូមគោរពលា